ខែសីហាសមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនបានជិត60គីឡូក្រាមឃាត់ខ្លួនជនសង្ស័យជាង800នាក់ក្នុងរយៈពេល1ខែនៃខែសីហាឆ្នាំ2021សមត្ថកិច្ចបង្ក្រាបបានបទល្មើសគ្រឿងញៀនសរុបចំនួន440ករណីកើនឡើង111ករណីស្មើនឹង 33.7% បើប្រៀបធៀបនឹងខែកក្កដាឆ្នាំ2021ករណីល្មើសដែលបង្ក្រាបបានទាំងនោះរួមមានករណីរក្សាទុកជួញដូរនិងរក្សាទុកមានចំនួន355ករណីករណីប្រើប្រាស់មានចំនួន84ករណីនិងករណីសំយោគកែច្នៃ1ករណីផងដែរយោងតាម Facebook សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបាននិយាយថាកិច្ចប្រតិបត្តិការខែសីហាកន្លងទៅនេះដែរសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន861នាក់ចំនួនជនសង្ស័យពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនទាំងនេះមានការកើនឡើងចំនួន12នាក់ធៀបនឹងខែកក្កដាឆ្នាំ2021ស្មើនឹង 1.4% ក្នុងចំណោមជនសង្ស័យទាំងនោះរួមមានជនសង្ស័យក្នុងករណីជួញដូរនិងរក្សាទុកមានចំនួន650នាក់ជនសង្ស័យក្នុងករណីប្រើប្រាស់គ្រឿងញៀន210នាក់និងជនសង្ស័យក្នុងករណីសំយោគកែច្នៃមានម្នាក់មានជនបរទេស21នាក់ស្ថិតនៅក្នុងចំណោមជនសង្ស័យទាំងនោះអ្វីត្បិតថាករណីគ្រឿងញៀននិងចំនួនជនសង្ស័យដែលសមត្ថកិច្ចបង្ក្រាបនិងឃាត់ខ្លួនបានមានការកើនឡើងធៀបនឹងខែកក្កដាប៉ុន្តែក្នុងកិច្ចប្រតិបត្តិការខែសីហានេះចំនួនគ្រឿងញៀនដែលសមត្ថកិច្ចចាប់យកបានថយចុះ161គីឡូក្រាមនិង 548.17 ក្រាមថយចុះ 73.6% ពោលគឺសមត្ថកិច្ចចាប់បានគ្រឿងញៀនសរុបចំនួន57គីឡូក្រាមនិង 912.54 ក្រាមធៀបនឹងខែកក្កដាដែលមានគ្រឿងញៀនចាប់យកជិត220គីឡូក្រាមកំដៅកាលពីខែកក្កដានោះក៏ដោយសារសមត្ថកិច្ចបង្ក្រាបបានករណីធំធំផងដែរក្នុងនាមសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងនាមក្រសួងហាផ្ទៃសម្ដេចសខេងបានថ្លែងកោតសរសើរនិងលើកទឹកចិត្តខ្ពស់ជាថ្មីម្ដងទៀតជូនចំពោះឋានៈដឹកនាំនិងមន្ត្រីពាក់ព័ន្ធទាំងអស់ទាំងស៊ីវិលនគរបាលនិងកងកម្លាំងអាវុធហត្ថដែលបានខិតខំរួមសហការគ្នាយ៉ាងល្អក្នុងកិច្ចសហប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនដើម្បីរួមចំណែកការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមជូនជាតិនិងប្រជាជន។